ទិដ្ឋភាពកន្លែងនឹងគឺស្អាតតែបងប្អូនណាមើលទៅគឺឃើញកំពូលប្រាសាទគឺស្អាតតែនេះខណៈផ្លូវចូលពីចំហៀងអង្កើតបងប្អូនណាគឺមើលទៅគឺស្ងប់ស្ងាត់លក្ខណៈថាស្ងប់ស្ងាត់ណាបងប្អូននេះនេះបើសិនជានៅតំបន់សៀមរាបអីភ្ញៀវនឹងមកទស្សនាច្រើនណាស់បងប្អូនណាពីមួយថ្ងៃទៅមួយថ្ងៃគឺអត់ដាច់ទេតែឥឡូវនៅខាងទីមន្ត្រីគឺនៅឆ្ងាយពីខេត្តចឹងទៅគឺស្ងាត់ភ្ញៀវមែនតើបាទសូមបងប្អូនមកទស្សនាទាំងអស់គ្នាណាបងប្អូនផ្សារទីតួបបាទដែលស្ថិតនៅភូមិថ្នល់ដាច់ឃុំថ្មពូស្រុកថ្មពូខេត្តបន្ទាយមានជ័យបងប្អូនណាអានឹងទស្សនភាពនៅជំហៀងខាងឡៃហ្នឹងបងប្អូនណាបាទតោះទៀតបងប្អូនណាហើយនេះគឺប្រាង្គកដាលបងប្អូននេះលឺតមុតក្អែកច្រាំតែនយំឡើងពងលើចង់ឈើបងប្អូនអូសព្វព្រៀបអូដល់ហើយព្រៀបទាំងអស់អូនៅប្រាងកដាលនឹងគឺមានប្រាង3ណាបងប្អូនហើយនេះប្រាងខាងលិចប្រាងខាងលិចគេណានេះពោះមែនទែនប្រាសាទនឹងរចនាបថបាយ័នបងប្អូនណាប្រាសាទអន្តីតួបហើយខាងនោះគឺព្រះវិហារក៏ប្រៀបហើហាមជូអាចតាក់ក្បាលអីអើយមានប្រាង4ណាបងប្អូននៅប្រាងខាងត្បូងគេប៉ុន្តែបាក់បែកនៅខាងលើនៅសងខាងក្រោមពាកកដាលហើយនេះប្រាងកដាលគេមានប្រាង4ហើយខ្ពស់ខ្ពស់មែនទែនប្រាសាទនេះបើមើលទៅគឺស្រដៀងនឹងប្រាសាទតាសោបងប្អូនណាបងប្អូនស្គាល់ប្រាសាទតាសោមកគឺនៅវងធំនៅខាងកើប្រាសាទអ្នកពួនណាគឺស្រដៀងគ្នាមែនទែនប៉ុន្តែប្រាសាទតាសោនឹងប្រាង្គកដាលអសូរខ្ពស់ប្រហែលទេប៉ុន្តែប្រាសាទទីទប់នឹងគឺខ្ពស់មែនទែនប្រាង្គមួយមួយគឺខ្ពស់ខ្ពស់ដូចជានេះព្រះវិហារនឹងគឺមានព្រះវិហារដូចជាឃើញមានព្រះសង្ឃគង់នៅប៉ុន្តែអ្នកបោះសម្អាតនោះនឹងមានណាបងប្អូនបោះស្អាតមែនតើសំសាពួកគាត់អានេះប្រាំងខាងលិចគេណាបងប្អូនប៉ុន្តែអាចព្រៀបទាំងអស់សុទ្ធអាចព្រៀបនេះអាចព្រៀបសុទ្ធវ៉ាវនេះនោះហ่าតើអូអានេះប្រាំងកន្លែងគេបងប្អូនណានេះឥឡូវខ្ញុំដើរទៅខ្លងទ្វារជំហៀងកន្លែងមកបាទនៅនឹងគឺស្ងាត់ឈឹងបងប្អូនណាអត់សូវមានភ្ញៀវស្គាល់ហើយមកលេង
នៅ3ទីទួបឡើងបងប្អូនបាក់បែកអស់ហើយនេះបាក់បែកអស់ហើយបាក់បែកអស់ហើយបងប្អូនណាថ្មលង្គូរីបាយគូទឹកនេះខែប្រាំងផៃជារីងតែឃើញទឹកនឹងប្រហែលជាទឹកភ្លៀងដែលភ្លៀងចូលខែ5និងខែ6អូផ្លូវចូល2ណា2ជំហានខាងលិច1 2ជំហានខាងកើត1ណានេះគូទឹកនឹងគឺធំមែនតើអូព្រះវិហារនឹងគឺស្អាតមែនតើសរសើរម្ដងហើយម្ដងទៀតគឺស្អាតណែបងប្អូនណាស្អាតបាទបងប្អូនទៅទៀតទៅទៀតបាទឥឡូវខ្ញុំកំពុងតែរកផ្លូវសិនបងប្អូនណាព្រោះដុំថ្មដួលរៀបហើយពេញនឹងទៅត្រូវមើលផ្លូវច្បាស់លាស់បាទនេះអូដល់អំពិលសត្វត្រួយបាទសឡក្បាលត្រីដើជាតិហ្មងខាងនេះខាងនេះដើមអីចេះមើលដល់ពេលអញ្ចឹងទៅដូចភ្នំយល់បងប្អូនថ្មបាក់បីធ្លាក់មកក្រុមអញ្ចឹងដូចភ្នំហើយប្រាសាទនឹងគឺខ្ពស់មែនទែនមើលចុះហើយប្រាសាទនឹងក៏ស្រដៀងទៅនឹងប្រាសាទប៉ាឡេឡៃណាបងប្អូនប៉ាឡេឡៃនៅខាងជើងប្រាសាទភិមានអាកាសគន់តែប្រាសាទប៉ាឡេឡៃនឹងមានរូបរាងស្រដៀងទៅនឹងពីរ៉ាមីតណាបងប្អូនអាចចុះដល់ឡើងហត់បាត់ឯងបងប្អូនឥឡូវខ្ញុំចូលទៅខាងក្នុងវិញដើរពីខាងលិចចូលទៅខាងក្នុងវិញបងប្អូនឥឡូវថតប្រាសាទជិតជុំហើយស្រួតស្រោតព្រោះឯងខ្ញុំត្រូវធ្វើដំណើរទៅបន្ទាយឆ្មាទៀតបងប្អូនគេដាក់ឈើហើយមានក្បាច់មានអីនេះឈើនេះបែរជាឈើសល់នេះបងប្អូននេះនេះហើយប្រាំងកណ្ដាលដូចគ្នាដែររួចគេដាក់ស្មៃឥឡូវ
នេះប្រាំងខាងត្បូងគេបងប្អូនគឺមានសភាបាក់បែកទ្រុបទ្រោមជាងគេណានៅសល់តែពាក់កដាលទេហើយនេះប្រាំងកដាលប្រាំងកដាលក៏បាក់បែកទ្រុបទ្រោមខ្លាំងដែរបាទនៅប្រាំងខាងលិចគឺស្អាតជាងគេអសូវបាក់បែកទ្រុបទ្រោមខ្លាំងប្រហែលដើមឈើធំធំនៅខាងក្នុងគឺជាជាស្រឹបបដយបងប្អូនហត់ហើយបងប្អូនណាប៉ុណ្ណឹងហើយបងប្អូនណាទិដ្ឋភាពនៅខាងក្នុងប្រាង្គគឺមាន4ពោះពោះមែនតើលង្កោដូចភ្នំថ្មទៅរួមនឹងក៏បានទៅដល់លើមួយរយៈពេលប្រហែលឆ្នាំទេបងប្អូនណាហើយដល់ពេលអញ្ចឹងវាបាក់បែកធ្លាក់មកក្រោមគោលឹងដូចភ្នំអញ្ចឹងទៅមានអារម្មណ៍មួយថានៅផ្សារមែនតើប្រៀបប្រៀបច្រើនទេអូអូវាលឺមាត់វាលឺមាត់ខ្ញុំទៅវាផ្អើលណាស់តើកណាទីរបស់បងប្អូនណាបាទអរគុណច្រើនបងប្អូនខ្ញុំចាញ់ពីប្រាសាទបន្ទាយតូបនឹងគឺខ្ញុំទៅលេងប្រាសាទបន្ទាយឆ្មាទីដែលស្ថិតនៅកញ្ជើនឹងចម្ងាយពីគ្នាប្រហែលជា7គីឡូម៉ែត្រហ្នឹងបងប្អូនគឺឆ្ងាយគូសមដែរបាទហើយមកពីផ្ទះហ្នឹងឥឡូវមក9ជាងហើយបងប្អូនណាអត់ទាន់បានញ៉ាំអីទេគោពោះគីគ្រូទីគ្រុកចាំទៅដល់ប្រាសាទបន្ទាយឆ្មាចាំរកឲ្យញ៉ាំហើយចូលទៅលេងប្រាសាទបន្ទាយឆ្មាបាទចាំចូលទៅប្រាសាទហើយថតទិដ្ឋភាពនៅខាងក្នុងនឹងឲ្យបងប្អូនទស្សនាអរគ្នាដល់បងប្អូនហើយបងប្អូនកុំភ្លេចជួយតាមដានវីដេអូខ្ញុំឲ្យបានចប់ចប់ណាហើយវីដេអូរបស់ខ្ញុំនឹងបានជាង800វីដេអូហើយបងប្អូនគឺច្រើនតែវីដេអូសតតែប្រសាទទាំងអស់គឺរាប់រយប្រសាទហ្នឹងបងប្អូនហើយកុំភ្លេចជួយគ្រប់គ្រងទាំងអស់គ្នាហើយដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំខ្ញុំអរមែនសូមអីពីបងប្អូនទេសូមជួយមើលវីដេអូខ្ញុំឲ្យបានចប់ចប់តែប៉ុណ្្នឹងទេបងប្អូនណាហើយខ្ញុំគិតខំធ្វើវីដេអូតាមសារមែនទេបងប្អូនដើម្បីជួយផ្សព្វផ្សាយភាសានៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅតាមបណ្ដាខេត្តផ្សេងៗនៅក្នុងប្រទេសកម្ពុជាណាដើម្បីឲ្យបងប្អូនស្គាល់ហើយបានទទួលស្នាទាំងអស់គ្នា
ួយបងប្អូនខ្លះនឹងគឺងាយបានដើរលេងតាមភាសាទេចឹងហើយមានតែខ្ញុំនឹងជួយថតភាសាដើរលេងតាមភាសាអាប់ឡូតឲ្យបងប្អូនទស្សនាអរគ្នាបងប្អូនណាខ្ញុំមួយយ៉ាងនឹងគឺបាននិយាយពីប្រវត្តិទៅទៅនឹងភាសាទេខ្ញុំនិយាយខ្លះខ្លះឲ្យដើរថតភាសាឲ្យបងប្អូនទស្សនាប៉ុណ្ណឹងទស្សនភាពកន្លែងនឹងគឺស្អាតតែបងប្អូនណាមើលទៅគឺឃើញកំពូលប្រាសាទគឺស្អាតតែនេះស្អាតកំពែងនៅខាងនេះគឺនៅស្អាតគ្រាន់ប៉ុន្តែនេះផ្លូវចូលគឺបាក់បែកធ្លាក់មកក្រំហើយគូដូចភ្នំដើមអីនឹងមកដើមអូមកដើម3ដើមបងប្អូនចឹងមិនធំណាឡើងទ្រុបពីលើប្រាសាទខណៈផ្លូវចូលពីជំនាញអង្ការបងប្អូនណាគឺមើលទៅគឺស្ងប់ស្ងាត់លក្ខណៈថាស្ងប់ស្ងាត់បងប្អូននេះនេះបើសិនជានៅតំបន់សៀមរាបអីភ្ញៀវនឹងមកទស្សនាច្រើនណាស់បងប្អូនណាពីមួយថ្ងៃទៅមួយថ្ងៃគឺអត់ដាច់ទេតែឥឡូវនៅខាងទីមន្ត្រីគឺនៅឆ្ងាយពីខេត្តចឹងទៅគឺស្ងាត់ភ្ញៀវមែនតើបាទសូមបងប្អូនទស្សនាទាំងអស់គ្នាណាបងប្អូនប្រចាំទីតួបបាទដែលស្ថិតនៅភូមិថ្នល់ដាច់ឃុំថ្មពូស្រុកថ្មពូខេត្តបន្ទាយមានជ័យបងប្អូនណាអានឹងទស្សនភាពនៅជំនាញខាងឡៃហ្នឹងបងប្អូននេះណែផ្លូវចូលពីជំហៀងខាងឡៃបងប្អូននេះបាក់បែកអស់ហើយបងប្អូនណាមកឡើងកោដូចភ្នំហើយបងប្អូននេះ